ហេប្រុសសំសួរមួយសំណួរលីអូមួយស្លៀកម៉ាងថ្ងៃបោកមកខែកន្លងបងព្រោះតាំងពីកូវីដមកចាញ់តែណាមួយទេផឹកតែទឹកក៏មិនបានផងអូយសូមសរសើរប្រូសំបីតាលីអូក៏គ្មានពេលបោកដែរខ្ជិលឡើងទុនកកអានេះខ្ជិលលំដាប់ខ្ជិលហើយខ្ញុំសំដឹងនិយាយថាម៉េចទេហើយអ្នកនិយាយនឹងដែរបោកអត់ខ្ញុំពីអាទិត្យដែរហ្នឹងបានខ្ញុំបោកយីអានេះវាស៊ូឯងវិញអើបើមិនស៊ូមក